ាងខ្ញុំឈ្មោះបាសីហាមានអាយុ18ឆ្នាំមកពីភូមិព្រៃចម្រោងឃុំព្រៃចម្រោងស្រុកតាខ្មៅខេត្តកណ្ដាលនាងខ្ញុំមានថ្នាក់ទី8នៅសាលាកុមារពិការភ្នែកកោថ្លង់របស់អង្គការគ្រួសារថ្មីនៅមកនៅភាពសប្បាយជីវិតសាមគ្គីភាពគោលបំណងរបស់ខ្ញុំខ្ញុំចាំខ្លាចទៅជួយគ្រូបង្រៀនខ្ញុំសូមផ្ដាំផ្ញើទៅឪពុកម្ដាយឬអាណាព្យាបាលរបស់ជនពិការទាំងអស់ដែលមិនទាន់បាននាំកូនមកចូលរៀនសូមកុំទាន់អានអស់សង្ឃឹមពីព្រោះសាលាកុមារពិការភ្នែកនិងកោថ្លង់របស់អង្គការគ្រួសារថ្មីក៏មានការបង្រៀនឲ្យចេះអក្សរបរិយដូចអ្នកដទៃទៀតបានដែរចំណេះវិជ្ជាគឺសំខាន់ណាស់ពីព្រោះថាចំណេះវិជ្ជាអាចនាំយើងឲ្យទៅផ្លូវល្អបានខ្ញុំមានអារម្មណ៍ថាពិការភ្នែកប៉ុន្តែចំណេះដឹងខ្ញុំអត់ពិការទេគុំខ្លាចចង់ក្រៃ